ចំនួនហ្នឹងតែងតែគិតថាចេះបិទ UV អាចការពារកម្ដៅថ្ងៃពី70ទៅ80%នៃកម្ដៅចូលក្នុងឡានយើងណាកាត់បន្ថយកម្ដៅបានច្រើនមែនតើតែបងបងទាំងអស់គ្នាអាចដែរដឹងទេថាការបិទ UV ពេលដែលយើងជិះយកប្រលប់ឡើងមានសុវត្ថិភាពខ្លាំងមែនតើតែសារអ្នកខាងក្រៅមិនអាចមើលអ្នកខាងក្នុងឃើញបានទេទោះជាឃើញក៏ឃើញតែស្រមោលដែរជាពិសេសបងបងស្រីស្រីនឹងតែម្ដងពេលដែលគាត់បិទហើយគាត់មានទំនុកចិត្តខ្លាំងមែនតើពេលដែលគាត់ជិះក្នុងឡានម្នាក់ឯងឬក៏ពីរនាក់ឯងគ្មានពីណាគេដឹងថាគាត់ជិះប្រហែលអ្នកនៅក្នុងឡានទេចឹងហើយបើគាត់ជិះចិត្តបិទ UV ហ្នឹងណាមិនមែនអត្ថប្រយោជន៍កាត់បន្ថយកម្ដៅមកបានតែមួយមុខហ្នឹងទេការពារយើងខ្លួនយើងដែរអញ្ចឹងហើយបងបងទាំងអស់គ្នា UV នេះមានអត្ថប្រយោជន៍ខ្លាំងមែនតើកុំភ្លេចការបិទ UV ដូចបងស្រីនេះអញ្ចឹងគាត់អញ្ជើញឡើងមកពីខេត្តដើម្បីមកបិទ UV នៅខាងខ្ញុំដី100គីឡូជាងបងមកស្កាត់មករកខ្ញុំដល់ពេញបងអរគុណច្រើនមែនតើហើយគាត់មិនមែនមកលើកទី1ទេគាត់មកលើកទី2ហើយអរគុណច្រើនខ្លាំងមែនតើបងបងសម្រាប់ការគ្រប់គ្រងពេលដែលរួចរាល់ហើយចេញទៅវិញដែលមានស្នាមញញឹមអ្នកលក់នេះក៏សប្បាយចិត្តដែរអ្វីដែលសំខាន់ណាបងបងទាំងអស់គ្នាដី100គីឡូជាងស្កាត់មករកខ្ញុំដល់ពេញអត់មានពាក្យអីក្រៅពីថាអរគុណច្រើនមែនតើ។